អូខេសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Sen Gaming ជាបន្តទៀតដោយថ្ងៃនេះដែរគឺយើងវិលត្រឡប់មកវិញជាមួយនឹង Survivor Craft 2 Part 42ដោយការពិផាតមុនដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺខ្ញុំបានតែចាក់ត្រីហើយ Part មុនហ្នឹងគឺអត់បានញ៉ាំអីទេគឺអត់បានញ៉ាំសាច់ត្រីទេតែថ្ងៃនេះគឺយើងបានញ៉ាំអីតែយ៉ាយ៉ាងណាក៏ដោយខ្ញុំបានញ៉ាំសាច់មាន់ហើយម្សាអញ្ចឹងគឺសាច់ត្រីនេះគឺយើងទុកនៅខ្លួនសិនគឺយើងអត់ទាន់យកញ៉ាំទេប៉ុន្តែថ្ងៃនេះគឺខ្ញុំនឹងធ្វើការទៅសង់នៅស្ពានយើងឲ្យហើយនឹងធ្វើការទៅកាប់ឈើព្រួយខ្ញុំត្រូវការឈើដើម្បី craft នៅគេហៅលបងជុំវិញស្ពានហើយនឹងធ្វើជាហើយនៅទៅកាប់ថ្មមកចំនួនធំទៀតអញ្ចឹងដោយសារនៅក្នុងផាយដែរប្រហែលត្រូវការប្រើការងារច្រើនមែនតើអញ្ចឹងជាចម្បងគឺខ្ញុំប្រហែលជាត្រូវទៅកាប់ឈើមុនសិនមុននឹងយើងទៅយករបស់របរអីឬក៏យើងទៅធ្វើការអីទៀតណាអញ្ចឹងការកាប់ឈើគឺយើងត្រូវដើរទៅឆ្ងាយព្រោះដោយសារនៅជុំវិញផ្ទះយើងគឺលែងមានឈើអីហើយខ្ញុំបានដើរមកកន្លែងហ្នឹងក៏ខ្ញុំបានទៅឃើញទៅនឹងប្រូម្នាក់គាត់បានប្រាប់ខ្ញុំតែខ្ញុំអត់ចាំឈ្មោះគាត់ទេគាត់បានប្រាប់ខ្ញុំថាអារ៉ែដែលនៅក្នុងខ្សាច់ហ្នឹងគឺយើងអាចយកមកធ្វើនៅជាជីដើម្បីដាក់ជាដំណាំយើងដាក់ដំណាំយើងបានណាខ្ញុំមិនដឹងថាតើវាអាច process ទៅអត់ល្អឬអត់ទេខ្ញុំអត់ដឹងដែរប៉ុន្តែសំខាន់គឺមេយុវ័យហើយខ្ញុំគឺត្រូវការកាប់ឈើជាបន្ទាន់ព្រោះតែយើងខ្វះឈើច្រើនអញ្ចឹងខ្ញុំគាត់ថាកាប់ប្រឹបប្រឹបទៅបានប៉ុណ្ណាយកប៉ុណ្ណឹងឥឡូវមេគឺយុវ័យអូខេមេគឺចាប់ដើមយប់មែនតើហើយអ្នកនេះឃើញដើមឈើហ្នឹងក៏អស់ដែរនៅសល់ស្លឹកទេដូចថាខ្ញុំអ្នកកាប់កាប់ខ្ទេចកាប់ខ្ទីតែម្ដងប៉ុន្តែយើងអត់ដល់ចង់ចោលពួកឈើចេះចេះទេគឺល្អយេបគេថាខ្ញុំកាប់យកមកទៀតមកហ្នឹងអាហ្នឹងគឺវាក៏ជាឈើដែរវានៅលើហ្នឹងអញ្ចឹងយើងកាប់យកមកបវាយហ្នឹងក៏អាចបានពីរបីដុំដែរអូខេខ្ញុំដើរមើលដើមឈើណាតើវាមានអញ្ចឹងអញ្ចឹងទៀតខ្ញុំគូកាប់ជាវល្លិព្រោះយ៉ាងនេះក៏ប្រាប់ខ្ញុំដែរថាកាប់បួនដើម្បីយកមកធ្វើជាខ្សែកុំឲ្យខ្ញុំយកកបាស់ទៅធ្វើច្រើនពេកវាអាចខាតអញ្ចឹងតោះមេគឺយកវិញខ្ញុំគិតថាខ្ញុំគួរទៅដាល់ត្រឡប់ទៅវិញហើយការដាល់ត្រឡប់ទៅវិញនេះគឺខ្ញុំត្រូវតែការពារខ្លួនគឺយើងយ៉ាចាំតិចគឺយើងត្រូវការពារខ្លួនជានិច្ចព្រោះមានសត្វកាសាហាវសត្វកាសាហាវច្រើនណាស់មេគឺយកវិញចាប់ដើមយកខ្លាំងហើយលឿនឡើងតោះ Let's go ខ្ញុំឮសលេងខ្លាគឺនៅក្បែរខ្លួនរហូតហើយអញ្ចឹងគឺខ្ញុំពិតជាមានការភ័យខ្លាចមែនតើអ្វីដែលសំខាន់នោះគឺអាយុជីវិតរបស់យើងខ្ញុំមកចង់ឲ្យជីវិតយើងត្រូវស្លាប់ពីរម្ដងនេះវាញេញៃហើយណាមួយឥឡូវ level គឺខ្ញុំធ្លាក់អស់5ហើយស្លាប់ម្ដងអស់5 level តាហ្វាក់អូខេគឺជោងអូខេខ្ញុំដឹងទុកមុនថាពួកវាប្រកាសជីវិតរខ្ញុំវ៉ាវយើងរត់ទៅទៀតអានេះសម្រាប់ចោលសិនទៅបាច់ខ្វែបាច់ខែវាទេកាន់ព្រួយការពារខ្លួនអូខេអត់ទេអីទេតោះខ្ញុំអាចឡើងលើនេះសិនអូខេខ្ញុំអាចឡើងលើនេះសិនពួកវាអាចឡើងបានទេពួកវាអាចឡើងបានទេយ៉េបបាញ់ព្រួយWhat the fuck Are we stuck here យើង stuck ជាប់នឹងបណ្ដោយនេះអានេះព្រោះឥឡូវមើលពួកវានៅជុំនឹងអស់ហ្នឹងចប់ហ្មងអូខេខ្ញុំឡើងលើនេះសិនហើយខ្ញុំ stuck នៅលើហ្នឹងបណ្ដោយតា fuck យើងបាក់អត់ទេយើងបាញ់ពួកអាខាងក្រោមហ្នឹងសិនទៅយើងបាក់រត់រសាឈាមយើងគឺអស់ហ្នឹងនេះហើយយ៉ាងមួយគឺយើងនៅយប់ទៀតអេចូលមកភ្លាមត្រូវពួកអាហ្នឹងអតៈភ្លាមហ្មងអេអស់ល្អមើលមែនអូខេវាមកជុំគ្នាតែម្ដងនេះWhat am I supposed to do now ឥឡូវខ្ញុំត្រូវធ្វើអីឥឡូវអពិនជុំនោះនឹងខ្ញុំគាត់ថាខ្ញុំគួរតែសម្រាកសិនចាំមើលឲ្យវាស្ងាត់សិនចាំយើងទៅព្រោះឥឡូវគឺយើងចាំមើលឲ្យវាឈប់ឲ្យវាស្ងាត់សិនចាំយើងទៅបានយ៉ាពួកវានៅតែអញ្ចឹងដដែលពួកវានៅតែរោមខ្ញុំរោមនៅកន្លែងហ្នឹងដដែលគឺវាអត់ពួកអូននោះដូចជាអត់បាយវងសោះប៉ុន្តែមានអ្នកពេនតែតែខ្ញុំឃើញមានសត្វខ្លះគឺវាចាប់ដើមយើងលេងខ្វាយខ្វល់ពីយើងអីតែនៅសល់ខ្លះទៀតគឺវានៅតែខ្វាយខ្វល់ពីយើងដូច like this you see វានៅតែខ្វាយខ្វល់ពីយើងខ្ញុំបើសិនជារត់ទៅគឺខ្ញុំតាំងតែរត់ចូលទៅអត់ទាន់ឯសារនេះគឺវាទ្វារធំយើងបើគឺយើងត្រូវការពេលយូរហើយបើខ្ញុំរត់ទៅទ្វារទូចក៏វាយើងឆ្ងាយពីកន្លែងទៀតអញ្ចឹងខ្ញុំគិតថាខ្ញុំរងចាំឲ្យពួកវាយេស្ងាត់សិន wow oh I got an idea ខ្ញុំគិតថាខ្ញុំគួរតែបោះសាច់បញ្ឆោតពួកវាសិន yep let me think ខ្ញុំគួរតែបោះសាច់បញ្ឆោតពួកវា no អាមួយនេះវានៅតែរោយើងណូវានៅតែរោយើងអញ្ចឹងហ្មងឥឡូវបោះអស់មើលបោះទៅណោះអស់ទៅណោះ
go away វិញនេះអូខេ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 វានៅតែមានពីរបីក្បាលនៅរងចាំហើយអាផ្សេងទៀតវានៅតែស៊ីសាច់ឆ្លាតមែនឆ្លាតមែនពួកអានេះឆ្លាតមែន so fucking ណាបាញ់លើអើចុះអូខេអូខេអូខេស្ងាត់ហើយតោះទៅលឿន go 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 បាក់ទ្វារបាក់ទ្វារចូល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  yeah I almost die ខ្ញុំប៊ីនឹងស្លាប់ឃើញអត់យើងបថយបឋានជាមួយនឹងពេលយប់គឺអត់បានទេវាអាចធ្វើឲ្យយើងនឹងមានរបួសឬក៏ស្លាប់ជាយថាហេតុមើលអត់ឃើញទេស៊ី wow amazing តោះចឹងខ្ញុំធ្វើការផលិតឈើមកបន្ទាប់មកទៀតគឺខ្ញុំគិតថាគួរតែយករីសតទាំងអស់ហ្នឹងទុកសិនឬយ៉ាងណាអូថ្មនេះមានសល់40ជាងដែរនេះគឺខ្ញុំគិតថាអាចក្រាស់នៅថ្មអានេះបានទៀត stone bridge យើហើយយើងទុកឈើទៅយើងយកទុក40ហើយនឹងអានេះហើយនេះ V យើងគិតថាយើងគួរតែក្រាស់វាយកខ្សែឲ្យហ្មងទៅ Yeah I think យើងបាន2ដែរហើយនៅសល់1អញ្ចឹងយើងយកនេះទុកនៅក្នុង hub នេះរបស់យើង Yeah ទុកនៅក្នុងនេះមកហើយអានេះគឺយើងទុកនៅនឹងដែរទៅអត់មានអីទេទេតោះញ៉ាំសាច់អិន1អញ្ចឹងខ្ញុំគិតថាខ្ញុំសម្រាកសិនអ្នកទាំងអស់គ្នាអូខេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់បាន account នេះ Xbox អ្នកខ្លះក៏ប្រកាសជាស្ដាប់យើងច្រើនតែខ្ញុំនិយាយហ្នឹងគឺសំញ័យសម្រាប់អ្នកដែលគាត់អត់ដឹងបើសិនជាអ្នកគាត់ចង់បាន account នេះ Xbox ដែរលេងនៅក្នុង Minecraft PE Minecraft លើទូរស័ព្ទលេងនៅក្នុង server លេងក្នុង real បានយើងត្រូវការ account នេះ Xbox មែនអត់អ្នកនេះអាចធ្វើការចូលទៅក្រោម link description និងមានព័ត៌មានបន្ថែមនិយាយតាក់ទងទៅនឹងអាហ្នឹងហើយខ្ញុំបាញ់និយាយច្រើនទៀតទេអញ្ចឹងអូខេឥឡូវគឺខ្ញុំដូចជាងើបពីគេងហើយហើយអូខេអត់មានអីច្រើនទេចឹងខ្ញុំគិតថាខ្ញុំយករូមនេះចូលមកទុកសិនមិញហ្នឹងគឺយើងត្រូវបានសាច់ញ៉ាំដែរហើយប៉ុន្តែដោយសារតែយើងត្រូវបថយយកសាច់ទាំងអស់ហ្នឹងដើម្បីបឆោតពួកនេះយ៉ាបឆោតពួកកជ្រោងចេញមិញ10យើងទទួលបានយ៉ាងហោចណាស់ក៏40មកវិញដែរយ៉ាយើងទទួលបាន40មកវិញដែរវាអានេះយើងទទួលបាន4យើងទទួលបាន4ទៀតអូខេអញ្ចឹងឈើខ្ញុំគិតថាខ្ញុំយកមកអស់សិនខ្ញុំមិនដឹងថាប៉ុណ្ណឹងគឺយើងគ្រប់រាល់អត់ទេនេះយើងមាន fan យើងមាន fan ចំនួន7ដែរប៉ុន្តែ fan គឺខ្ញុំចង់ចាំបានថាយើងត្រូវការនៅ stick យ៉ាគឺយើងត្រូវការនៅ stick អញ្ចឹងខ្ញុំត្រូវការ craft នៅ stick មកប៉ុណ្ណឹងហើយបន្ទាប់មកខ្ញុំធ្វើការដាក់បែបនេះយ៉ាខ្ញុំគិតថាប៉ុណ្ណឹងគឺអាចបាននៅ8ទៀតអញ្ចឹងយកក្រាស់នេះចំនួន20ទៀតចុះយើងប៉ុណ្ណេះយើងបាន40 40នេះគឺយើងបោះបែបនេះជាមួយបានប្រមាណព្រោះស្ពាននេះយើងដឹងតែវែងអញ្ចឹងយើងក្រាស់ឲ្យច្រើនមកអូខេអញ្ចឹងយើងខ្វះច្រើនយើងខ្វះនៅសល់អូអូខេខ្ញុំគិតថាខ្ញុំសល់ប្រមាណខ្ញុំក្រាស់ campfire ហ្មងទៅវាຕົកយើងຕົកដែរអូខេអូខេអូខេខ្ញុំនិយាយរឿងពាក្យអូខេច្រើនហើយសុំទោសខ្លាំងមែនតើអត់ដឹងថានិយាយអីតែចិត្តទៅនិយាយពាក្យថាអូខេអូខេតោះអញ្ចឹងខ្ញុំគិតថាខ្ញុំទៅកន្លែងដែលយើងធ្វើស្ពានកាលពីវគ្គមុនតោះអញ្ចឹងស្ពាននេះគឺធ្វើអត់ទាន់ហើយដូចគ្នាអញ្ចឹងខ្ញុំត្រូវការទាញនៅឧបករណ៍ឬក៏ថ្មប្លុករបស់យើងដើម្បីសង់ទៅមុខបន្ថែមនេះមួយស្ពានយើង Wow Cool នៅកន្លែងខាងនេះយើងមិនបាច់ដាក់បកោយើងមិនបាច់ដាក់ដបងនេះដាក់ដបងតាគៀងគៀងនេះទៅបានហើយកន្លែងហ្នឹងនេះកន្លែងនេះយើងមិនបាច់ដាក់ទេវាជាប់មួយភ្នំស្រាប់តែម្ដងយេស្អាតមែនតើកន្លែងនេះយើងវាយដាក់ទៅណាត់ចាំកន្លែងនេះយើងវាយដាក់ហើយយេកន្លែងនេះគឺយើងត្រូវវាយឡើងលើតែខ្ញុំគិតថាខ្ញុំកាប់កន្លែងនេះចេញសិនយេខ្ញុំកាប់កន្លែងនេះចេញទៅវាមើលទៅរីអាក្រក់មើលខ្ញុំកាប់ចោលពីយើងយកប៉ុណ្នេះមកយេប៉ុណ្ណឹងមកគឺកាច់ឡើងទៅលើតែម្ដងកាច់ឡើងទៅលើដល់ត្រឹមនេះនេះយើងមកដល់ចិត្តមកដល់ដើមឈើមួយហើយហើយខ្ញុំគិតថាខ្ញុំគួរតែធ្វើជាផ្លូវចុះឬយ៉ាងណាខ្ញុំអត់ទាន់ដឹងច្បាស់ដែរប៉ុន្តែយើងធ្វើទៅមុខនេះទៀតសិនវាអាចស្អាតឬក៏យ៉ាងណាយើងអត់ទាន់ដឹងទេយើងធ្វើឲ្យជាប់ដើមឈើនឹងសិនអឺអូខេយើងធ្វើឲ្យជាប់ដើមឈើនឹងសិនហើយសម្រាប់ពីរថ្ងៃក្រោយទៀតគឺខ្ញុំនឹងអាចធ្វើវីដេអូរាល់ថ្ងៃវិញចឹងដូចដែរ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 អញ្ចឹងរហូតធ្វើវីដេអូដែរដែរប៉ុន្តែគាត់ថាខ្ញុំអត់ទាន់រកហ្គេមអីលេងច្រើនទេសម្រាប់ PUBG, Vanguard, Rules of Survivor គឺខ្ញុំក៏ផ្អាកលេងដែរអាចនិយាយថាវាគ្រាន់តែជាមួយ hype មួយ hype ទេខ្ញុំអត់សូវជាចំណងមួយវាយូររហូតទេនិយាយរួមទៅ game អីក៏ដោយគឺខ្ញុំមិនដែរលេងបានយូរទេក្រៅពី game ពពួក Survival ខ្ញុំមិនសូវបានលេងយូរទេអូខេអញ្ចឹងខ្ញុំអាចចុះមកឡើងនេះបានយ៉ាស៊ីអញ្ចឹងខ្ញុំអាចចុះមកទីនេះបាន
ចឹងយើងគួរតែអោនមួយមួយហើយខ្ញុំគិតថាខ្ញុំដាក់បែបនេះ No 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 oh I was wrong right Yeah ខ្ញុំគិតថាខ្ញុំធ្វើខុសកន្លែងមួយហើយប៉ុន្តែ anyway យើងមួយមួយយើងអាចធ្លាក់ស្លាប់បើសិនជាយើងមិនមានការប្រុងប្រយ័ត្នខ្ពស់ Okay ប៉ុណ្ណឹងគឺខ្ញុំគិតថាបានហើយយើងធ្វើចុះយើងធ្វើចុះមកខាងក្រោមបន្តិចមកដើម្បី Yeah មកដល់ឥឡូវនេះគឺកន្លែងថ្មីសម្រាប់ខ្ញុំហើយខ្ញុំមិនដឹងថាជាកន្លែងអីទេប៉ុន្តែយើងស្អីសង់មកសិនមកអូខេអញ្ចឹងស្ពានយើងគឺវែងមែនតើស្ពានឆ្លងកាត់ភ្នំអ្នកនេះដូចអ្នកនេះឃើញទេជាមួយខ្ញុំសាក់សេរីកាមេរ៉ាឲ្យអ្នកនរអស់នេះមើលអូខេបែបនេះនេះអ្នកនេះស៊ីអញ្ចឹងយើងមើលពីខាងនោះអ្នកនេះឃើញទេគឺស្ពានយើងវែងមែនតើហើយយើងអត់ទាន់ធ្វើហើយណាមើលតើអញ្ចឹងគឺយើងអត់ទាន់ធ្វើហើយបើយើងធ្វើហើយទៀតដឹងស្អាតប៉ុណ្ណាអញ្ចឹងយ៉ាខ្ញុំគិតថាទីទៀតហ្នឹងគឺយើងអាចសង់ទៅស្អាតជាងមុនអញ្ចឹងកន្លែងនេះខ្ញុំគិតថាខ្ញុំវាយតែនេះចោលសិន Wow, look at that, bro. Okay, កន្លែងនេះជាកន្លែងថ្មីតែម្ដងខ្ញុំមិនដែលមកសោះគឺខ្ញុំមិនដឹងថាជាកន្លែងណាទេប៉ុន្តែមើលទៅគឺវាថ្មីមែនតើសម្រាប់ខ្ញុំអញ្ចឹងខ្ញុំគិតថាខ្ញុំគួរតែសង់ចុះទៅក្រោមបន្ថែមបន្តទៀតអញ្ចឹងកន្លែងនេះគឺយើងមានស្លឹកឈើចុះមួយដែរអូខេយើងចុះមកអញ្ចឹងខ្ញុំគិតថាខ្ញុំគួរតែដាក់បែបនេះដើម្បីដាក់បែបនេះសិនអូខេខ្ញុំគិតថាដាក់មួយទៀតដាក់បែបនេះមិនត្រូវជាងអានេះបាទអានេះយើងកាប់ចោលវិញមកយើងកាប់ចោលមកបន្ទាប់មកខ្ញុំគិតថាដាក់បែបនេះបន្ទាប់មកខ្ញុំកាប់អានេះចោលទៀតអូខេខ្ញុំកាប់ចឹងចោលហើយអូខេកន្លែងនេះគឺយើងបថយបឋានមែនតើខ្ញុំគិតថាយើងនឹងអាចស្លាប់បើសិនជាយើងមិនមានបច្ចេកទេសត្រឹមត្រូវwe could die yeah អូខេនេះគឺយើងធ្វើស្ពានបថយបឋានមែនគេហៅថាអ្នកបថយបឋានគឺបថយបឋានមែនតោះអញ្ចឹងខ្ញុំគិតថាខ្ញុំដាក់ថ្មទីនេះ Yeah we do it right okay អញ្ចឹងយើងនៅតែអោនតដែរយើងកុំភ្លេចគឺអោននឹងតែម្ដងបើស្អីយើងអត់ចេះយើងធ្វើអាហ្នឹងអត់អោនអញ្ចឹងទេគឺវាអាចនឹងធ្លាក់ Wait នៅខាងក្រោមបើស្អីយើងធ្វើចុះទៅគឺវាអាចនឹងដល់ទឹកដល់ខាងក្រោមយ៉ាខ្ញុំគិតថាខ្ញុំធ្វើចុះបន្ថែមទៀតអញ្ចឹងយើងធ្វើចុះបន្ថែមទៀតទៅអូខេនៅខាងក្រោមយើងអាចតជាបានទៀតយាយ wait ខុសឡើយនេះមួយវាយចោលអូខេអូយើងអស់ចាប់ទៅសេះហើយឌូវេហេហេអញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងមែនតើក្នុងការសង់ឬក៏វាឡើយមួយបើសិនយើងសង់ខុសគឺយ៉ាប់ហើយខ្ញុំគិតថាវាយស្មៅឡើយនេះមួយមើលសិនថាយើងអាចចុះទៅក្រោមបានទៀតអត់អូខេយើងអាចចុះទៅក្រោមបានទៀតនេះយើងអាចចុះកន្លែងនេះអូខេចុះឡើយនេះបានមួយទៀតការដែលសំខាន់គឺខ្ញុំត្រូវសង់ខ្ញុំត្រូវយកពួកអាស្លឹកឈើនេះតទៅផ្លូវចេះវិញដើម្បីយើងស្រួលដើរយើងស្រួលដើរមកតាមក្រុមស្ពានណាអូ wait wait នេះឃើញនៅខាងក្រុមនេះមានអូ look at that see យើងមានខាវនៅក្រុមហ្នឹងចង់មកថាខ្ញុំធ្វើស្ពានចុះនេះគឺអត់ប្រយោជន៍ទេយើងធ្វើស្ពានចុះមកគឺយើងអាចធ្វើ station ហ្នឹងមួយហើយនិយាយយើងអាចចូលទៅរោរ៉ែរោអីហ្នឹងទៅគឺអស្ចារ្យមែនតើវ៉ាហូនេះគឺក៏ការឃើញរបស់ខ្ញុំហើយអូខេវេខ្ញុំខុសបាត់ហើយអ្នកនរអស់គ្នាអូខេខ្ញុំចំណាយឈើប៉ុណ្្នេះសិនទៅចំណាយឈើប៉ុណ្ណឹងបកាស្ទីកមួយខ្ញុំគិតថា craft នៅចាប់តសេះមួយសិនយើងអត់កើតទេហើយថ្មយើងខ្វះទៀតយើងត្រូវតែ craft ចាប់តសេះឈើបណ្ដោយ Yeah anyway យើងធ្វើឲ្យមករួចមួយសិនទៅអ្នកនេះអត់ដឹងធ្វើមិនទេយើងធ្វើអីមករួចមួយសិនព្រោះឥឡូវហ្នឹងគឺយើងនៅស្ថិតរឿងយ៉ាប់យឺនឡើយចាំខ្ញុំទាញឈើមកសកួរសិនខ្ញុំចង់ថាបែបនេះយ៉ាខ្ញុំចង់ថាបែបនេះជាងអូខេទើសក្បាលហើយយើងកាប់អត់កើតអើយខ្ញុំល្ងងម៉ែខ្ញុំគួរកាប់ចេញហើយខ្ញុំគួរទៅខាងនោះវិញបានត្រឹមត្រូវវេ boy I'm so fucking so fucking crazy man យ៉ាដាក់ឈើសិនអញ្ចឹងនេះយើងពងធ្វើស្ពានអនអប់យើងមិនមែននេះណាយើងធ្វើស្ពានចាអូខេយើងដាក់បែបនេះខ្ញុំដាក់កន្លែងនេះដើម្បីយើងដើរបានបន្តិចបន្ទាប់មកគឺខ្ញុំកាប់ឈើចោល wait នេះយើងមានបន្ថៅយើងកាប់ឈើចោលអាហ្នឹងលឿនលឿន Yeah បន្ទាប់មកគឺខ្ញុំគិតថាតបែបនេះទៅមុខទៀតយើងអស់ស្រឹកឈើហើយចឹងយើងគួរតែកាប់បែបនេះហើយយើងដាក់ថ្មកន្លែងនេះហើយនឹងកន្លែងនេះ Yeah បន្ទាប់មកគឺខ្ញុំនឹងធ្វើការកាប់ឈើម្ដុំនេះចេញមួយមួយមកអូខេកាប់ចេញយកមកមួយមួយមកអូខេឥឡូវមេឃគឺយប់ហើយចឹងយើងធ្វើការទៅផ្ទះថ្ងៃណាមួយគឺខ្ញុំត្រូវការរករីសតថ្មីថ្មីផងហើយនៅទីនេះគឺសម្បូរដើមឈើចឹងខ្ញុំគិតថាយ៉ាវាជាកន្លែងដ៏ល្អមួយសម្រាប់ឲ្យយើងរកនៅរីសតផ្សេងផ្សេង
អូខេខ្ញុំអោនសិនគឺវាអត់ទាន់សុវត្ថិភាពឡើយចំពោះខ្ញុំនេះខ្ញុំដាក់បែបនេះខ្ញុំឲ្យខ្ញុំមានផ្លូវឡើងសិនអូខេអឺ wait what are you gonna do yes like this and like this អូខេខ្ញុំកាប់ឈើឡើងនេះមួយមកអឺកាប់ថ្មឡើងនេះមួយមកអូខេអូខេតោះយើងត្រឡប់ទៅគេអាឋានយើងវិញចឹងយើងធ្វើស្ពាននេះចុះទៅក្រោមណានេះចឹងចិត្តហើយស្ពាននេះគឺវា progress បានយ៉ាងល្អហើយយើងនៅធ្វើជាលបងមកតង់ទៀតវ៉ាវវាលឺច្រើនដែរហើយសានេះខ្ញុំលេងហ៊ានប្រថុយប្រឋាននៅយប់រហូតអីគឺក៏មិញក៏បើកឆាតដបងឡើងព្រឺក្បាលអីសัตว์ពួកអាចចោអើពួកអាកញ្ជ្រោងពួកខ្លាយវាធ្វើបាបយើងហើយអានេះគឺរាវចាប់ចានចឹងយ៉ាពួកហ្នឹងគឺកាចកាចទៀតឯណានេះពួកហ្នឹងគឺលក្ខណៈសាហាវទៀតឯចឹងយើងត្រូវតែហោកន្លែងការពារខ្លួនណាហើយអូខេហើយយើងបន្តពីវិញខ្ញុំគិតថាបើសិនជាមានសត្វណាចូលក៏វាមិនអាចចេញវិញបានដែរព្រោះខ្ញុំចេះសម្លាប់ពួកវាហើយយ៉ាយើងមួយថ្ងៃនេះគឺយើងអត់សូវជាយកសេះយើងជីសោះអឺក៏ទៅគឺយើងទុកចឹងទៅគឺយើងបាច់ចាំជីហីទេព្រោះយើងអត់មានទៅណាឆ្ងាយទៀតទេមួយថ្ងៃហ្នឹងយ៉ាខ្ញុំគិតថាអត់មានទៅណាឆ្ងាយមែនហ្នឹងតោះអញ្ចឹងខ្ញុំគិតថាខ្ញុំឡើងទៅលើផ្ទះអូវ៉េវ៉េវ៉េយើងចុះទៅក្រោមវិញទៅគេងក្រោមយើងទៅគេងនៅក្រោមដែរក្រោមផ្ទះយើងនេះបន្ទប់យើងឯអនអាប់អូខេបិទទ្វារហើយយើងគេងទាំងអស់គ្នាវ៉ាវហើយឥឡូវហ្នឹងគឺនៅខាងក្រៅផ្ទះខាងក្រៅហ្គេមគឺមេឃភ្លៀងទៀតហើយមួយថ្ងៃហ្នឹងគឺអត់សូវបានដើរហាត់ប្រាណសោះភ្លៀងរហូតតែម្ដងពិបាកចិត្តមែនតើតែ anyway យើងហាត់ប្រាណនៅផ្ទះយេហើយខ្ញុំក៏អរគុណខ្លាំងមែនតើចំពោះការគ្រប់គ្រងហ្គេម Survival Craft ព្រោះខ្ញុំដឹងថាវាជា trending ថ្មីមួយដែលអាចនិយាយបានថាវាអត់ទាន់ជា trending ខ្លាំងទេហើយក៏ជាហ្គេមមួយដែលខ្ញុំគិតថាវានឹងអាចឈរជើងឲ្យល្អជាងមុននិងអាចឈរជើងឲ្យខ្ពស់ជាងមុនជាង Minecraft ហើយខ្ញុំក៏សង្ឃឹមថាតិចទៀតនឹងហ្គេមនេះវានឹងអាចមានជា multiplayer ខ្ញុំគិតចឹងហ្មងបើសិនជាមានគឺខ្ញុំដឹងថាសប្បាយចិត្តខ្លាំងហ្មងតោះអញ្ចឹងខ្ញុំគិតថាខ្ញុំគួរតែឡើគិតទៅធ្វើទៀតសិនអញ្ចឹងពួកនេះគឺវាចាប់ដើមចូលមកក្នុងផ្ទះយើងទៀតហើយអញ្ចឹងអ្វីដែលសំខាន់គឺយើងគ្រាន់តែសម្លាប់វាហើយគឺរួចរាល់ហើយមិនចេះអ្វីច្រើនទេពួកនេះវារត់ណាវាខ្លាចយើងមកចូលមកម្ដងមួយអូខេរត់ហើយអត់តែរត់អញ្ចឹងបើយើងមកខ្ញុំប្រើព្រួយគឺវាបាក់កាប់តិចដោយសារវាត្រូវការយើងដៃលះហាអ្នកនេះបើយើងប្រើបើយើងអត់មានប្រើសញ្ញាព្រួយទេយើងចុចដៃលឿនវាអត់អាចវាអាចធ្វើយើងឲ្យយើងបានទេអូខេ let តោះទៅទៀតទៅកាប់ពីក្បាលទៀតអូយយអូយយអូយយអូខេយើងអស់អាវុធហើយយើងមានតែបន្ថៅចុំបន្ថៅកាប់បានទៀតនេះបន្ថៅកាប់អត់ចង់បាន fuck អូខេត្រូវការយកសាច់ពីវាសិនអូខេអញ្ចឹងខ្ញុំគិតថាទាយ៉ាងនេះចេញមកសិនខ្ញុំចង់សម្លាប់អាមួយនេះនៅក្នុងនេះអូ wait បាញ់ឡងនេះមិញអូខេ2គ្រាប់មួយគ្រាប់ទៀតមួយគ្រាប់ទៀតបាទគឺថារត់ហើយមួយគ្រាប់ទៀតបាទគឺស្លាប់ដោយវេទនាតែម្ដងអូខេអញ្ចឹងឲ្យវាបញ្ចេញនៅស្បែកមកសម្បីងាយស្រួលអូអានោះវាទុំនៅនោះជម្រើខ្ញុំបាញ់មួយមួយបួតុំហ៎ហើយតុំហ៎វាតុំនៅលើលបងយើងធ្វើស៊ីដែរធ្វើស៊ីឲ្យមួយអូខេយើងយកសាច់មកតោះយើងចូលទៅក្នុងមួយផ្លែសិនយើងយករបស់ដែរសម្រាប់សំខាន់យើងយកទៅទុកសិនហើយកាអាវយើងគឺចិត្តខូចទៀតហើយដោយសារតែពួកនឹងវាថាក់លើយើងអញ្ចឹងយេបអឺយើងត្រូវការការពារក៏ដូចជាត្រូវការរបស់ crafting រហូតអត់សូវអត់ត្រូវអត់នេះទេអញ្ចឹងសាច់គឺយើងទុកទៅស្បែកយើងទុកហើយចំពោះរួមគឺយើងទុកដូចគ្នាអូខេអស់ហើយអញ្ចឹងខ្ញុំគិតថាចំអិននៅសាច់មាន់នេះចោលសិនទៅយើងអាចនិយាយថាជាម្ហូបជំនួសអូវេតខ្ញុំគិតថាខ្ញុំអត់ទាន់មានអីការពារខ្លួនទេទៅនឹងពួកអត់ដៃធ្វើស៊ីលើអីអញ្ចឹងគិតថាខ្ញុំយក copper មកពួក copper យើងគឺមានច្រើនអញ្ចឹងខ្ញុំក្រាស់នៅដាវអឺខ្ញុំគិតថាខ្ញុំចង់ក្រាស់លំពេងជាងវាជួយយើងច្រើនយ៉ាខ្ញុំគិតថាខ្ញុំក្រាស់លំពេងវាជួយយើងច្រើនជាងអូខេខ្ញុំទុកបងតោះអូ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 នេះអានេះលឺសំឡេងកោនៅខាងក្រៅអត់មែននៅក្នុងហ្គេមទេណា fuck អូខេខ្ញុំគិតថា
ខ្ញុំគួរតែបញ្ចប់ដំណឹងសិនឯងព្រោះឥឡូវគឺភ្លៀងចាប់ដើមភ្លៀងខ្លាំងហើយហើយបើសិនខ្ញុំរិកកទៅមុខទៀតវាមានហានិភ័យច្រើនណាអញ្ចឹងអូខេក៏សូមបញ្ចប់វីដេអូដំណឹងសិនដែរអ្នកនេះគឺសូមទោសខ្លាំងមែនតើមើលទៅគឺខ្ញុំអត់អាចបន្តរិកកទៀតបានទេបកខ្លាំងហ្មងអូខេអញ្ចឹងអរគុណខ្លាំងមែនតើចំពោះការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាទាំងចឹងជប់ថានៅផាតនេះគឺយើងបានធ្វើអីទេគឺយើងគាត់តែរៀបស្ពានចិត្តហើយហើយខ្ញុំនឹងសន្យាថានៅផាតទៅមុខទៀតគឺយើងនឹងធ្វើបន្ថែមទៀតហើយយ៉ាគឺបាអ្នកនេះដូចអ្នកនេះឃើញចឹងគឺវាមកពីបញ្ហាអាកាសធាតុផងភ្លៀងផងហើយវាមានផ្គររន្ទះច្រើនចឹងខ្ញុំអត់អាចប្រើទូរស័ព្ទបានទេបន្ទប់ផ្ទះខ្ញុំក៏មានអីការពារផ្ទះដែរចឹងគឺយើងត្រូវការពារភាសាជាងព្យាបាលចឹងអូខេសង្ឃឹមតែអ្នកនេះនឹងយល់ពីអារម្មណ៍មួយនេះអូខេចឹងបាយបាយអ្នកទាំងអស់គ្នា